តើការរៀនភាសាកូរ៉េដើម្បីត្រៀមខ្លួនមកធ្វើការនៅក្នុងប្រទេសកូរ៉េហ្នឹងគេតម្រូវឲ្យយើងរៀនចប់ថ្នាក់ទី12ដែរឬទេបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះតើបងប្អូនទាំងអស់គ្នាសុខទុក្ខសុខសប្បាយទេហើយទាំងអស់គ្នាបានទទួលវ៉ាក់សាំងជាលើកទី2ហើយទៅសម្រាប់បងប្អូននៅស្រុកខ្មែរហើយម្យ៉ាងទៀតសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមនៅក្នុងការប្រុងប្រយ័ត្នទប់ស្កាត់ជាមួយនឹងបញ្ហា COVID សម្រាប់បងប្អូនដែលធ្វើដំណើរកំសាន្តទៅតាមទីជិតទីឆ្ងាយសូមបងប្អូនទាំងអស់គ្នាមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់ដោយសារតែបច្ចុប្បន្នមានបញ្ហាការឆ្លង COVID នោះច្រើនមិនថានៅក្នុងប្រទេសកម្ពុជាឬក៏នៅក្នុងប្រទេសកូរ៉េនោះទេបាទគឺអ្នកដែលទទួលបានវ៉ាក់សាំងលើកទី1ហើយបងប្អូនក៏មិនត្រូវធ្វើប្រហែសដែរសម្រាប់ការដើរហើរសម្រាប់ការចេញទៅខាងក្រៅជួបជុំមិត្តភ័ក្តិអ្វីផ្សេងៗសូមបងប្អូនប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាបើសិនបើយើងមិនបានប្រុងប្រយ័ត្នឲ្យបានខ្ពស់ទេវាពីណាគេជួយប្រុងប្រយ័ត្នខ្លួនឯងនោះទេមានពីណាទទួលខុសត្រូវទេពីព្រោះបច្ចុប្បន្នមនុស្សយើងម្នាក់មិនថាខ្ញុំមិនថាបងប្អូនទេត្រូវតែមានទំនួលខុសត្រូវលើខ្លួនឯងណាអ្វីគ្រប់យ៉ាងគឺនៅក្នុងដៃយើងអញ្ចឹងយើងត្រូវតែទប់ស្កាត់ឲ្យបានដូចជាការពាក់ម៉ាស់ដូចជាការបាញ់អាល់កុលណាលាបជែលលាងដៃលាងអីឲ្យបានទៀងទាត់ដើម្បីការពារនៃជំងឺ COVID ដ៏កាចសាហាវហ្នឹងបាទអញ្ចឹងថ្ងៃនេះមានចំណុចខ្លះដើម្បីលើកយកមកជម្រាបជូនបងប្អូនជាមួយនឹងការសម្រាប់បងប្អូនដែលចង់សិក្សាភាសាកូរ៉េឡើងមកធ្វើការនៅក្នុងប្រទេសកូរ៉េដើម្បីបង្កើននៅប្រាក់ចំណូលផ្សេងៗជាថ្ងៃនេះគឺខ្ញុំក៏មានចំណុចខ្លះដែលចង់ជម្រាបជូនបងប្អូនបាទចំណុចមួយចំនួនដែលខ្ញុំត្រៀមនឹងលើកយកមកជម្រាបជូនបងប្អូននោះគឺថាតើការរៀនភាសាកូរ៉េដើម្បីត្រៀមខ្លួនមកធ្វើការនៅក្នុងប្រទេសកូរ៉េហ្នឹងគេតម្រូវឲ្យយើងរៀនចប់ថ្នាក់ទី12ដែរឬទេណាអញ្ចឹងនៅក្នុងកន្លែងនេះមានគ្នាយើងជាច្រើនដែលមានបញ្ហាឆ្ងល់ណាដែលមិនដឹងថាតើគេយកពីកម្រិតណាទៅដល់កម្រិតណាអញ្ចឹងសូមជម្រាបបងប្អូនថាការដែលមកធ្វើការនៅក្នុងប្រទេសកូរ៉េបើសិនជាបងប្អូនរៀនបានកម្រិតខ្ពស់កម្រិតបរិញ្ញាបត្រក៏បានអនុបណ្ឌិតក៏បានឬក៏បងប្អូនប្រឡងបាក់ឌុបធ្លាក់ក៏បានបងប្អូនរៀនត្រឹមថ្នាក់ទី9ទី8ទី7បើសិនជាបងប្អូនឈប់រៀនបងប្អូនអាចចូលរៀនភាសាកូរ៉េបានហើយគេមិនតម្រូវឲ្យយើងរៀនចប់បណ្ឌិតអនុបណ្ឌិតនោះទេណាអញ្ចឹងបងប្អូនមិនបាច់ឆ្ងល់ទេថាតើការមកធ្វើការនៅក្នុងប្រទេសកូរ៉េនេះគេតម្រូវឲ្យយើងចប់ថ្នាក់ទី12ដែរឬទេបើសិនជាបងប្អូនចប់ថ្នាក់ទី12ក៏ល្អបងប្អូនប្រឡងរៀនចប់នៅបណ្ឌិតអនុបណ្ឌិតក៏ល្អពីព្រោះអីនៅពេលដែលបងប្អូនរៀនចប់បណ្ឌិតឬក៏អនុបណ្ឌិតឬក៏ប្រឡងបាក់ឌុបជាប់មានសញ្ញាបត្រមានអីកាន់បងប្អូននឹងមានភាពងាយស្រួលកាន់តែខ្លាំងដោយសារអីខ្ញុំនឹងលើកយកចំណុចទូចមួយកន្លែងនេះប្រហែលជា3ចំណុចទេអញ្ចឹងចំណុចទី1នៅពេលដែលបងប្អូនមានសញ្ញាបត្រដែលមានតម្លៃស្មើបងប្អូនអាចដាក់តាមខ្លួនមកបានបើសិនជាបងប្អូនមកដល់ប្រទេសកូរ៉េបងប្អូនធ្វើការនៅក្នុងប្រទេសកូរ៉េហើយបងប្អូនមានពេលវេលាមានលទ្ធភាពប
បងប្អូនទៅរៀនភាសាកូរ៉េបន្ថែមណានៅក្នុងក្រសួងឬក៏នៅក្នុងស្ថាប័នណាមួយដែលគេទទួលបង្រៀនពួកពលករយើងណារៀនហើយយើងនឹងទៅប្រឡងដើម្បីសន្សំយកពិន្ទុដើម្បីទៅទទួលបាននៅការផ្លាស់ប្ដូរវីសារស់ស្នាក់នៅក្នុងប្រទេសកូរ៉េដែលអចិន្ត្រៃយ៍ណាហើយមួយទៀតសម្រាប់បងប្អូនរៀនចប់អនុបណ្ឌិតឬក៏បណ្ឌិតបងប្អូនក៏មានលទ្ធភាពដូចគ្នាណានៅពេលដែលបងប្អូនរៀនចាប់បណ្ឌិតអនុបណ្ឌិតនឹងបងប្អូនមានសញ្ញាបត្រដែលមានតម្លៃស្មើឬក៏តម្លៃណាមួយដែលវាមានតម្លៃខ្ពស់មានគេហៅថាមានតម្លៃដែលគេទទួលយកបានណាអញ្ចឹងបងប្អូនក៏មានលទ្ធភាពនៅក្នុងការផ្លាស់ប្ដូរវីសារបស់យើងពីវីសា E9 ទៅវីសា D2 ឬក៏វីសា E7 អីបានដែរហើយបងប្អូនក៏អាចទទួលបានការរស់នៅជាអចិន្ត្រៃយ៍នៅក្នុងប្រទេសណាបងប្អូនប្រឡងថ្នាក់ទី12ចប់បងប្អូនប្រឡងថ្នាក់ទី12ជាប់បងប្អូនមានសញ្ញាបត្រមែនទេបាទប្រឡងមានសញ្ញាបត្រប្រឡងមានអីបងប្អូនអាចដាក់មកតាមខ្លួនបានប៉ុន្តែបើសម្រាប់បងប្អូនដែលប្រឡងថ្នាក់ប្រឡងធ្លាក់ណានៅថ្នាក់ទី9ឬក៏ថ្នាក់ទី12បងប្អូនតាមពិតទៅបងប្អូនទាំងអស់ថ្នាក់ទី12ក៏ដោយថ្នាក់ទី9ក៏ដោយបងប្អូនប្រឡងធ្លាក់ក៏បងប្អូនអាចមកសិក្សាភាសាកូរ៉េបានដែរគេមិនបានរើសអើងយើងទេសម្រាប់ការមកធ្វើការនៅក្នុងប្រទេសកូរ៉េគ្រាន់តែចំណុចខ្លះនៅពេលដែលយើងមានសញ្ញាបត្រកាន់ឬក៏មានអ្វីសម្រាប់ទុកដាក់តាមខ្លួនពេលនោះយើងនឹងមានលទ្ធភាពជាច្រើនណាមានលទ្ធភាពច្រើនជាងអ្នកដែលអត់មានសញ្ញាបត្រកាន់មានថាយើងមានអតិភិបជាងណាទី1អតិភិបរបស់យើងគឺយើងអាចចូលសិក្សាភាសាកូរ៉េនៅពេលដែលយើងបានមកដល់ស្រុកទេយើងអាចចូលសិក្សាភាសាកូរ៉េហើយអ្វីដែលសំខាន់មួយទៀតបងប្អូនអាចផ្លាស់ប្ដូរវីសាដោយខ្លួនឯងបានដោយបងប្អូនមានសញ្ញាបត្រដែលមានតម្លៃស្មើដែលខាងប្រទេសកូរ៉េនេះគេតម្រូវឲ្យយើងមានណាអញ្ចឹងហើយគ្រាន់តែវាខុសគ្នាតែបន្តិចទេណាបងប្អូនដែលមិនមានសញ្ញាបត្រឬក៏ប្រឡងថ្នាក់ទី9ដល់ថ្នាក់ទី12ធ្លាក់បងប្អូនមានសិទ្ធិមកដូចគ្នាបងប្អូនមានសិទ្ធិមកធ្វើការដូចគ្នាហើយបងប្អូនក៏មានសិទ្ធិនៅក្នុងការស្វែងរកការផ្លាស់ប្ដូរវីសាបានដូចគ្នាក៏ប៉ុន្តែមានលក្ខខណ្ឌផ្សេងណាសម្រាប់បងប្អូនដែលប្រឡងធ្លាក់ថ្នាក់ទី9ថ្នាក់ទី9និងថ្នាក់ទី12បងប្អូនបានមកដល់ប្រទេសកូរ៉េបងប្អូនក៏អាចស្វែងរកការផ្លាស់ប្ដូរវីសាបានដូចគ្នាទី1បងប្អូនអាចផ្លាស់ប្ដូរវីសាពី E9 ទៅ S6 ក៏បានណា S6 បានទី9ធ្លាក់ទី12ធ្លាក់ណាទី1លក្ខខណ្ឌងាយបើបងប្អូនមកដល់ស្រុកគេបងប្អូនអាចផ្លាស់ប្ដូរវីសាបានក្នុងរយៈពេល1ចាប់ពី4ឆ្នាំ3ឆ្នាំ4ឆ្នាំ10ខែនោះបងប្អូនផ្លាស់ប្ដូរវីសាពី E9 ទៅ S6 ដោយទៅតាមច្បាប់ដែលគេកម្រិតច្បាប់របស់គេគឺតម្រូវឲ្យបងប្អូនមានការធានាពីជនជាតិមនុស្សដែលមានសញ្ជាតិកូរ៉េណាដូចជាគេមានគ្រួសារជាសញ្ជាតិកូរ៉េឬក៏ថៅកែរបស់យើងនឹងមានការធានាយើងអាចធ្វើឲ្យយើងមានសិទ្ធិនៅក្នុងការផ្លាស់ប្ដូរវីសាបានប៉ុន្តែកម្រណាបងប្អូនសម្រាប់បងប្អូនមកគឺខាងតកែគេមិនជួយយើងទេគេជួយយើងបានតែត្រឹមថាបើសិនជាយើងធ្វើការល្អគេជួយយើងតអាណត្តិឲ្យយើងបាន2អាណត្តិតែប៉ុណ្្នឹងឯងបាទប៉ុន្តែលទ្ធភាពផ្សេងទៀតដូចជាការចង់ផ្លាស់ប្ដូរវីសាពី E9 ទៅ S6 ហ្នឹងយល់ថាតបងប្អូននឹងរៀបអាពាហ៍ពិពាហ៍ជាមួយនឹងជនជាតិកូរ៉េហើយសញ្ជាតិដើមរបស់ពួកគាត់ហ្នឹងគឺជាជនជាតិខ្មែរប៉ុន្តែមករស់នៅក្នុងប្រទេសកូរ៉េក្នុងរយៈពេលយូរគាត់ទទួលបានសញ្ជាតិកាន់បាទអញ្ចឹងគាត់មានសិទ្ធិនៅក្នុងការធានាបងប្អូននិងធានាក្នុងការផ្លាស់ប្ដូរវីសាបងប្អូនបាន
ដោយស្វ័យប្រវត្តិគ្រាន់តែបងប្អូនរៀបអាពាហ៍ពិពាហ៍ជាមួយគាត់រៀបចំឯកសារស្នើសុំទៅខាងក្រសួងរដ្ឋរយៈពេល3 ខែឬក៏ទៅ6 ខែបងប្អូននឹងអាចទទួលបានវីសា exit ដែលបងប្អូនមានលទ្ធភាពនៅក្នុងការរស់នៅក្នុងប្រទេសកូរ៉េដែលអចិន្ត្រៃយ៍បានបាទហើយបងប្អូននឹងឈានទៅដល់ការប្រឡងបើសិនជាបងប្អូនមានពេលវេលាណាបងប្អូនមានពេលវេលាបងប្អូនក៏អាចទៅសិក្សាភាសាកូរ៉េនៅក្នុងមជ្ឈមណ្ឌលឬក៏នៅក្នុងសាលានៅក្នុងប្រទេសកូរ៉េហើយបងប្អូនទៅប្រឡងដើម្បីបដូរពីវីសា exit ទៅយកសញ្ជាតិតែម្ដងក៏បានដែរឲ្យតែបងប្អូនមានពេលវេលាសម្រាប់ការសិក្សាអ្វីផ្សេងៗបាទអញ្ចឹងថ្ងៃនេះសូមឆ្លើយតបទៅបងប្អូនតែប៉ុណ្ណឹងហើយអ្វីដែលសំខាន់ប្រសិនជាបងប្អូនដាក់ចិត្តដាក់កាយថាចង់មកប្រទេសកូរ៉េបងប្អូនមិនចាំបាច់រែកច្រើននោះទេណាបងប្អូនចាប់ពីអាយុ18 ឆ្នាំទៅដល់38 ឆ្នាំណា38 ឆ្នាំបងប្អូនអាចដាក់ពាក្យមកធ្វើការនៅក្នុងប្រទេសកូរ៉េបានហើយណាក្រៅពីនោះបើសិនជាបងប្អូនអាយុចាប់ពី40ទៅណា40 42 43បងប្អូនក៏អាចមកបានដែរលុះត្រាតែបងប្អូនកែថ្ងៃកំណើតរបស់បងប្អូនឲ្យត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណណាធ្វើអត្តសញ្ញាណប័ណ្ណកែថ្ងៃខែឆ្នាំកំណើតរបស់បងប្អូនឲ្យត្រូវជាមួយនឹងប៉ាសពតគឺគេធ្វើយកពីសភៅគ្រួសារណាសម្បត្តិកំណើតនិងអត្តសញ្ញាណប័ណ្ណប្រសិនជាបងប្អូនកែបាន3ហ្នឹងកាត់បន្ថយអាយុបងប្អូនបើបងប្អូនអាយុ42 43បងប្អូនបន្ថយចុះមកក្រោម5 ឆ្នាំមកអញ្ចឹងបងប្អូនក៏មានលទ្ធភាពមកបានដែរបាទសូមជម្រាបបងប្អូនអញ្ចឹងប៉ុន្តែការដែលបងប្អូនមកបានបើសិនជាបងប្អូនអាយុច្រើនបងប្អូនបន្ថយអាយុបងប្អូនមកបានប៉ុន្តែវាអាចប៉ះពាល់ជាមួយនឹងភ្នែករបស់បងប្អូនធម្មតាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងនៅពេលដែលអាយុរៀងច្រើនតិចគឺភ្នែកអន់ភ្នែកខ្សោយអាចនឹងមិនញោមខ្លាំងអាចនឹងមើលមិនច្បាស់ខ្លាំងអញ្ចឹងវាមានបញ្ហាដែរពីព្រោះបច្ចុប្បន្ននេះខាងប្រទេសកូរ៉េគឺគេតម្រូវឲ្យបងប្អូនទាំងអស់គ្នាហ្នឹងមានភ្នែកកម្រិតមួយចាប់ពី 98% ដល់ 99% ឬក៏ 100% តែម្ដងដើម្បីអីដើម្បីមកធ្វើការនៅក្នុងស្រុកគេគឺគេត្រូវការពិនិត្យណាពិនិត្យរបស់របរយ៉ាងឲ្យយកចិត្តទុកដាក់មិនមែនគ្រាន់តែធ្វើលុំឲ្យតែបានមានបញ្ហានៅពេលក្រោយគឺវាមិនកើតទេពីព្រោះក្នុងរយៈពេលជាង10 ឆ្នាំនេះគឺខាងប្រទេសកូរ៉េគេបានហៅថាគេអាប់ដេតនៅកម្មវិធីរបស់គេជារឿយសម្រាប់បងប្អូនពលកររបស់យើងដែលចង់មកធ្វើការនៅក្នុងស្រុកគេទី1ខាងតេកាយគេតែងតែពិនិត្យយកបងប្អូនទៅពិនិត្យភ្នែកពិនិត្យសុខភាពរបស់បងប្អូនក្នុងមួយឆ្នាំម្ដងអញ្ចឹងគេអាចដឹងថាតើជនជាតិរបស់យើងឬក៏ប្រទេសពលករនានាហ្នឹងតើប្រទេសណាខ្លះដែលមានបញ្ហាភ្នែកខ្លាំងជាងគេធ្វើការទៅហេតុអីបានជាមានបញ្ហាណាគេស្វែងយល់គេសិក្សាគ្រប់ជ្រុងជ្រោយគ្រប់ចំណុចអញ្ចឹងហើយបានគេដាក់ទៅជាកំហិតមួយសម្រាប់ប្រទេសកម្ពុជាយើងឬក៏ប្រទេសនានាដែលគេតម្រូវឲ្យយើងនឹងត្រូវតែមានភ្នែកល្អភ្នែកដែលអាចមើលឃើញបានច្បាស់ក្នុងចម្ងាយពី5 ម៉ែត្រក្នុងចម្ងាយ5 ម៉ែត្រគឺបើបងប្អូនមើលឃើញច្បាស់ល្អបងប្អូនអាចនឹងដាក់ពាក្យមកធ្វើការបានហើយណាហើយនៅក្នុងក្រសួងការងារដូចគ្នាដែរនៅពេលដែលបងប្អូនប្រឡងជាភាសាកូរ៉េជាប់អីហើយគេនឹងឲ្យបងប្អូនទៅធ្វើតេស្តសមត្ថភាពបងប្អូនទៀតការធ្វើតេស្តសមត្ថភាពទី1គេធ្វើការសិក្សាជំនាញមានន័យថាតើបងប្អូនមានជំនាញអីជាងគេជំនាញនៃការរៀបទុកដាក់ជំនាញសមត្ថភាពរបស់បងប្អូនផ្នែករបស់បងប្អូននឹងមើលឃើញច្បាស់ទេណា
ការរៀបចំទុកដាក់ដូចជាការរៀបកងមកវិលកងរៀបចំអ្វីផ្សេងហ្នឹងការលើកដាក់ហ្នឹងតើបងប្អូននឹងមានលទ្ធភាពលើកបានទម្ងន់ដែលគេកំណត់ដែរឬទេណាអញ្ចឹងក្រសួងគេបច្ចុប្បន្ននេះគេធ្វើការលំអិតខ្លាំងណាស់បងប្អូនមិនមែនដូចជាការពីខ្ទង់2004 2005មកដល់2009 2010នេះកាលពី2008មកដល់2009ឬក៏2010គឺគេមិនសូវមានការរឹតបន្តឹងទេនៅក្នុងផ្នែកទាំងអស់ហ្នឹងគឺในការពីពេលនោះគាត់តែបងប្អូនប្រឡងជាប់ធ្វើប្រឡងភាសាកូរ៉េជាប់បងប្អូននឹងទៅដាក់ពាក្យស្នើសុំស្វែងរកការងារតែម្ដងហើយនឹងមកវឹកវើបន្តិចបន្តួចជាការសាច់រងចាំតែថ្ងៃឡើងក៏ប៉ុន្តែចាប់ពី2012រហូតមកដល់បច្ចុប្បន្ននេះគឺខាងប្រទេសកូរ៉េនេះគេបានកំណត់យ៉ាងជាក់លាក់យ៉ាងច្បាស់លាស់យ៉ាងក្រិតក្រមសម្រាប់បងប្អូនពលកររបស់យើងដែលមានបំណងចង់មកធ្វើការនៅក្នុងប្រទេសកូរ៉េដោយសារអីដោយសារតែភ្នែកដោយសារតែបងប្អូនខ្លះមកដល់ប្រទេសគេហើយធ្វើការមិនកើតមានជំងឺបាទភ្នែកមើលមិនទៅច្បាស់អញ្ចឹងហើយបានជាគេធ្វើបច្ចុប្បន្នភាពជារៀងរាល់ឆ្នាំសម្រាប់បងប្អូនពលករខ្មែរយើងបាទជាចុងក្រោយសូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់គ្នាដែលបានតាមដានរកវីដេអូរបស់ខ្ញុំហើយជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អបាទហើយបើសិនជាបងប្អូនធ្វើដំណើរកម្សាន្តទៅទីជិតទីឆ្ងាយសូមបងប្អូនមេត្តាប្រុងប្រយ័ត្នការពារខ្លួនពីជំងឺ Covid ឲ្យបានគ្រប់គ្នាបាទជាចុងក្រោយសម្រាប់បងប្អូនដែលចូលមកថ្មីសូមបងប្អូនជួយចុច Subscribe លើ Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីៗបាទសូមអរគុណសូមជម្រាបលា